ឆ្នៃកូនរបស់អ្នកឲ្យคล้ายទៅជាគ្រាប់ពេជ្រដ៏មានតម្លៃតាមរយៈការអាននៅសៀវភៅការចេះដឹងដែលបានមកពីសាលារៀនតែមួយមុខនៅមិនទាន់គ្រប់គ្រាន់ដើម្បីឲ្យកូនរបស់អ្នកคล้ายទៅជាមនុស្សម្នាក់ដ៏ពេញលេញបាននោះឡើយលោកអ្នកត្រូវឲ្យពួកគេរៀនស្គាល់ពីជីវិតនៅក្នុងសង្គមឲ្យពួកគេមានសតិបញ្ញាអាចដុសដាលបានដោយខ្លួនឯងហើយត្រូវផ្ដល់ឱកាសឲ្យកូនបានគិតបានធ្វើអ្វីផ្សេងៗតាំងពីពួកគេនៅតូចៗកុំរងចាំដល់ពួកគេធំពីព្រោះថាបើយើងមិនទម្លាប់ឲ្យពួកគេធ្វើអ្វីមួយមកពីតូចនោះទេនោះនៅពេលដែលធំឡើងពួកគេគឺកាន់តែខ្ជិលនិងមិនស្គាល់ពីតម្លៃនៃការងារនេះមិនមែនជាការកេងប្រវ័ញ្ចពលកម្មរបស់ក្មេងនោះទេតែវាគឺជាការវឹកហាត់ទាំងនិស្ស័យនិងបទពិសោធន៍ជាបណ្ដាទៅតាមលំដាប់អាយុរបស់ក្មេងលោកអ្នកត្រូវដឹងថាកូនគឺមានការរីកចម្រើនធំធាត់ជារៀងរាល់ថ្ងៃពួកគេកាន់តែឈានទៅដល់វ័យមួយដែលជាម្ចាស់របស់ខ្លួនឯងបន្តិចម្ដងហើយកាន់តែដកឃ្លាកាន់តែរយាលពីការគ្រប់គ្រងរបស់ឪពុកម្ដាយហេតុដូចនេះហើយការដុសដាលទៅលើផ្នែកផ្សេងៗរបស់ពួកគេគឺត្រូវតែប្រព្រឹត្តទៅយ៉ាងពេញលេញផងដែរទើបពួកគេអាចពឹងពាក់ទៅលើខ្លួនឯងនិងធ្វើអ្វីបានដោយខ្លួនឯងគ្មានវិធីណាមួយដែលល្អជាងការបង្រៀនកូនឲ្យចេះពឹងពាក់ទៅលើខ្លួនឯងនោះឡើយការទម្លាប់ឲ្យពួកគេចេះអានសៀវភៅវាក៏ជាការចូលរួមចំណែកមួយដ៏ធំធេងនៅក្នុងការផ្ដល់បទពិសោធន៍ល្អៗទៅដល់ពួកគេសម្រាប់ការអភិវឌ្ឍផ្នត់គំនិតនិងសម្រាប់ការរីកចម្រើនទៅដល់កូនរបស់អ្នកដែលមានអាយុចាប់ពី9ឆ្នាំឡើងទៅខាងក្រោមនេះគឺជាសៀវភៅទាំង11ក្បាលដែលក្មេងៗគួរតែអានសៀវភៅទី1គឺមានចំណងជើងថាសៀវភៅក្មេងប៉ិនសួរសៀវភៅនេះគឺមានប្រយោជន៍សម្រាប់ក្មេងៗតាមរយៈនិទានអប់រំដែលតាក់ទងទៅនឹងការរស់នៅក្នុងសង្គមការអប់រំផ្លូវចិត្តនិងសំណួរប្លែកៗអំពីវិទ្យាសាស្ត្រចំណេះដឹងសកលនិងការកម្សាន្តផ្សេងៗដែលវាគឺជាការអភិវឌ្ឍមួយដ៏សំខាន់សម្រាប់ក្មេងៗឆ្ពោះទៅរកភាពវៃឆ្លាតដែលយើងមិនគួរមើលរំលងនោះឡើយសៀវភៅទី2គឺសៀវភៅ100ពាន់និទានសៀវភៅនេះគឺជាប្រភេទរឿងនិទានទាំង100រឿងពីសម័យក្រិកបុរាណដែលភាគច្រើននៃរឿងទាំងនោះគឺតែងតែយកសត្វផ្សេងៗមកធ្វើជាតួអង្គហើយនៅក្នុងរឿងនីមួយៗមិនត្រឹមតែធ្វើឲ្យកូនរបស់អ្នកជក់ចិត្តដិតអារម្មណ៍ប៉ុណ្ណោះទេតែវាថែមទាំងបង្កប់ទៅដោយគតិល្អៗគួរឲ្យរៀនសូត្រពិចារណាដែលវាមានចម្រុះទៅដោយភាពស្មោះត្រង់និងកលល្បិចអំពើល្អអំពើអាក្រក់ភាពវៃឆ្លាតភាពងងខ្លៅគុណធម៌ភាពកតញ្ញូនិងការឈ្នានីសជាដើមដែលវាជួយឲ្យយើងបានរៀនសូត្រស្គាល់ស៊ីជម្រៅពីជីវិតជាពិសេសគឺសម្រាប់ប្អូនៗកុមារដែលគេនឹងទទួលបានការបង្រៀនទាំងមិនដឹងខ្លួនថាមានគេបង្រៀនទៀតផងសៀវភៅទី3គឺសៀវភៅនិទានវិញ្ញាណទឹកសៀវភៅនេះគឺផ្ទុកទៅដោយរឿងនិទានទាំង100រឿងដែលរឿងនីមួយៗជួយឲ្យកូននិងរូបអ្នកផ្ទាល់បំបត្តិនៅក្តីអផ្សុកជក់អារម្មណ៍ហើយចង់តាមដានពីរឿងមួយទៅរឿងមួយទៀតដែលមិនចេះធុញទ្រាន់តែប្រការសំខាន់បំផុតដែលអស់លោកអ្នកបានអាននិងកូនបានទទួលពីសៀវភៅនេះគឺវាមានតម្លៃដ៏ធំធេងដែលស្ទើរតែមិនអាចកាត់ថ្លៃបាននោះវាគឺជាគំនិតដ៏ស៊ីជម្រៅដែលមនុស្សតែងតែមើលរំលងឬមិនព្រមយកចិត្តទុកដាក់យកមកប្រើប្រាស់នៅក្នុងជីវិតមួយនេះយ៉ាងឆ្លៀសវៃដើម្បីឲ្យខ្លួនយើងអាចវៀរចាកពីបញ្ហាក្នុងខ្លួនបានយ៉ាងងាយស្រួលនោះឯងទី4គឺសៀវភៅប្រាជ្ញាជីវិតភាគ1សៀវភៅនេះរួមមាន37រឿង37គតិបណ្ឌិតដែលជួយឲ្យកូននិងលោកអ្នកស្វែងយល់ដឹងពីជីវិតរបស់ខ្លួនឯងការចេះជួយខ្លួនឯងនិងសន្សំពុទ្ធិបញ្ញាក្នុងការរិះរកមធ្យោបាយដើម្បីឲ្យក្លាយជាពលរដ្ឋល្អនៅក្នុងសង្គមជាតិហើយនាំមកនូវសេចក្តីសុខសេចក្តីចម្រើនទៅដល់សង្គមគ្រួសារសហគមន៍ក៏ដូចជាមនុស្សជាតិទូទាំងសកលលោកផងដែរសៀវភៅទី5គឺសៀវភៅនិទានរៀនគិតសៀវភៅនេះគ្របដណ្ដប់ទៅដោយរឿងនិទាន41ប្រភេទដែលបង្ហាញពីវិធីគិតទៅតាមរូបភាពបែបផ្សេងៗគ្នាដើម្បីឲ្យកូននិងលោកអ្នកចេះគិតទៅក្នុងផ្លូវល្អហើយចេះប្រើជីវិតឲ្យមានតម្លៃសៀវភៅទី6គឺសៀវភៅនិទានអ៊ីស៊ុបសៀវភៅនេះគឺមាន50ព្រេងនិទានអ៊ីស៊ុបហើយមានលក្ខណៈខុសប្លែកពីរឿងនិទានផ្សេងដោយមានការពិពណ៌នាបែបងាយយល់តាមរយៈតួអង្គមនុស្សនិងសត្វព្រមទាំងបង្កប់នៃការអប់រំសតិបញ្ញាចិត្តគំនិតមិនថាក្មេងមិនថាចាស់គឺសុទ្ធតែអាចយកមកប្រើប្រាស់សម្រាប់ជីវិតរស់នៅផងដែរសៀវភៅនេះលោកអ្នកអាចយកទៅនិទានឲ្យក្មេងៗស្ដាប់បានដើម្បីឲ្យពួកគេឆាប់ស្គាល់ពីមនុស្សមានគុណធម៌ចរិយាធម៌ប្រពៃនិងក្លាយទៅជាពលរដ្ឋដ៏ល្អនៅក្នុងសង្គមជាតិសៀវភៅទី7គឺសៀវភៅនិទានបង្រៀនកូនសម្លាញ់សៀវភៅនេះមាន45រឿងនិទានខ្លីៗដែលបង្កប់ទៅដោយទស្សនៈអប់រំគំនិតគុណធម៌បង្រៀនកូនរបស់អ្នកឲ្យស្គាល់ពីតម្លៃមិត្តភាព
ការលះបង់ការអធ្យាស្រ័យនិងការចេះជួយយកអាសាគ្នាទៅវិញទៅមកសៀវភៅទី8គឺសៀវភៅរៀនឲ្យចេះប្រើចំណេះឲ្យមានប្រយោជន៍សៀវភៅនេះបានប្រមូលផ្ដុំនៅគន្លឹះបទពិសោធន៍ឧទាហរណ៍ព្រមទាំងលទ្ធផលនៃការស្រាវជ្រាវមួយចំនួនយកមកបង្ហាញលោកអ្នកនិងកូននៅក្នុងការស្វែងយល់ទៅលើផលប្រយោជន៍នៃការរៀនសូត្រផលអាក្រក់នៃការមិនបានរៀនព្រមទាំងវិធានការមួយចំនួនដើម្បីបង្កើនប្រសិទ្ធភាពនៃការរៀនសូត្រសៀវភៅទី9គឺសៀវភៅបណ្ដាំកញ្ជ្រោងចាស់សៀវភៅនេះមាន57រឿងនិទានដែលផ្ដល់គំនិតអប់រំណែនាំទាក់ទងទៅនឹងគោលការណ៍និងវិធីល្អៗជាច្រើនបែបសម្រាប់ជាគំនិតក្នុងការរស់នៅប្រចាំថ្ងៃនិងសម្រាប់មនុស្សធម្មតាសាមញ្ញដែលមិនចាប់អារម្មណ៍ថាខ្លួនឯងគឺជាមនុស្សអស្ចារ្យឬក៏ក្លាហានហើយសម្រាប់មនុស្សធម្មតាដែលចង់មានជីវិតរស់នៅនិងមានពិភពរបស់ខ្លួនឯងផ្ទាល់សៀវភៅទី10គឺសៀវភៅនិទានប្រាជ្ញាសៀវភៅនេះគឺមាន211រឿងនិទានចិនខ្លីៗដែលឆ្លុះបញ្ចាំងឲ្យយើងបានឃើញពីដំណើរជីវិតរបស់មនុស្សសភាពការស្រុកទេសនយោបាយគ្រប់គ្រងប្រទេសគុណធម៌និងការសិក្សាអប់រំជាច្រើនយុគសម័យដែលរឿងនីមួយៗត្រូវបានកត់ត្រាតាមរយៈរឿងពិតហើយត្រូវបានកត់ត្រាពីឆាកជីវិតរបស់បុគ្គលគំរូដែលផ្ដល់ជាគំនិតដ៏មានតម្លៃក្នុងការសេពគប់ឬក៏ក្នុងការជ្រើសរើសមនុស្សឲ្យចូលកាន់តំណែងផ្សេងៗហើយវឹកហាត់អប់រំក្មេងៗដើម្បីឲ្យពួកគេក្លាយទៅជាមនុស្សដែលមានគុណភាពចេះយកចំណេះវិជ្ជាការគិតព្រមទាំងសតិបញ្ញាប្រើប្រាស់ទៅក្នុងការដោះស្រាយបញ្ហាដើម្បីឆ្ពោះទៅរកក្តីរីកចម្រើននិងដើម្បីក្លាយទៅជាមនុស្សពោរពេញទៅដោយសមត្ថភាពនិងគុណធម៌សៀវភៅទី11នោះគឺសៀវភៅតើអ្នកដឹងអ្វីខ្លះសៀវភៅនេះគឺនឹងបកស្រាយពីការចោទឆ្លើយសំណួរចំនួន232នៅក្នុងការពិសោធន៍បញ្ញាអំពីការយល់ដឹងនៅអ្វីៗដែលមានជុំវិញខ្លួនយើងហើយវាជួយបំបត្តិចម្ងល់ផ្ដល់ការបកស្រាយទៅតាមរយៈទិន្នន័យការស្រាវជ្រាវឬក៏ហេតុផលមួយចំនួនដែលជួយបន្ថែមដើមទុនទៅដល់ជីវិតរបស់យើងនៅក្នុងផ្លូវផ្សេងៗបានជាច្រើនពីព្រោះថាការដឹងរឿងនីមួយៗទោះវាមិនមានប្រយោជន៍នៅក្នុងផ្លូវមួយក៏វាគង់មានប្រយោជន៍នៅក្នុងផ្លូវផ្សេងៗទៀតទន្ទឹមនឹងសម័យបច្ចុប្បន្នដែលជាសម័យសកលភាវូបនីយកម្មបដិវត្តឧស្សាហកម្ម 4.0 និងជាសម័យ Digital ហេតុនេះហើយធនធានមនុស្សរបស់កម្ពុជាយើងគួរតែទទួលបានចំណេះដឹងគ្រប់ប្រភេទដែលប្រទេសជឿនលឿនដទៃទៀតគេមានប្រសិនបើលោកអ្នកចង់ទិញឬក៏ជាវសៀវភៅទាំងអស់នេះយកទៅអប់រំបង្កើនបញ្ញាបណ្ដុះស្មារតីនិងផ្នត់គំនិតល្អៗសម្រាប់កូននិងកុមារតូចៗសូមធ្វើការតាក់ទងមកកាន់ Telegram លេខ016 988 837 ឬក៏អាសយដ្ឋានដែលមាននៅខាងលើវីដេអូមួយនេះ